បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវជួបជាមួយខ្ញុំបាទតាមម៉ារ៉ាំងភាសាទៀតបាទឥឡូវយើងរៀនមេរៀនទី14បាទអញ្ចឹងវាគៀកគៀកនឹងដល់កន្លែងយើងធ្វើរឿងណាអញ្ចឹងយើងរៀនបន្ថែមទៀតអំពីការតើបាទដូចជាបរមនេះគឺគាត់ដើរគាត់ផ្លាស់ប្ដូរជំហៀងណាគឺគាត់ដើរមកចង់ឆ្វេងបាទអញ្ចឹងយើងមើលគាត់ដើរណាបាទអញ្ចឹងយើងឃើញនេះវាលឿនណាយើងឃើញថាគាត់នៅគាត់ឈមមុខហ្នឹងអញ្ចឹងគាត់ឈានជើងជើងមកបាទឈានជើងបន្តិចមកគាត់បែរហ្នឹងឈានជើងមកគាត់បែរមកណាគាត់ឈានជើងបន្តិចបែរបែរគាត់ដើរណាដើរតែអញ្ចឹងអូខេអញ្ចឹងកន្លែងនេះគឺបច្ចេកទេសបន្តិចណាបាទអញ្ចឹងភាគច្រើនគឺយើងអាចប្រើតួអង្គ2ណាតួអង្គ2ក៏នេះតួអង្គទី1ហើយនេះគឺតួអង្គទី2ណាអញ្ចឹងនៅក្នុង resolution គឺគាត់មានផ្ដាល់បាទជាតួអង្គបាទ free free បាទហើយថាតួអង្គទី1មកឈរហើយតួអង្គទី2បាទហើយបានថាមុខបាទចម្រៀងតិចហើយបានចម្រៀងខ្លាំងណាមាន3ប្រភេទតួអង្គហ្នឹងអញ្ចឹងយើងទី1គឺយើងប្រើបាទទី1នេះយើងដាក់ signature ណាមើល signature គឺទី1 Roger ណា Roger គឺអក្សរ F នេះគឺ front ណាហើយជាមួយ Roger ទី2 Roger ទី2បានន័យថាយើងលាក់បាទយើងមើល យើងមើលនៅក្នុង keyframe បាទយើងមើល motion ក่อนណា motion ទី1ហើយនឹងជាមួយ visible យើងបិទនេះណាបិទ projection សូមមើលហើយយើងបិទ project បាទយើងមើល visible ណាអញ្ចឹងកន្លែងនេះបាទកន្លែងនេះគឺយើងមើលតួអង្គណាតួអង្គទី1បាទយើងតួអង្គទី1នេះយើងคลิกយើងឃើញណាតួអង្គទី1គឺចំណុច visible គាត់បាទត្រឹមនេះណាតាមមកពីខាងក្រោយនេះគឺលាក់គាត់នេះយើងលាក់គាត់បានហើយអញ្ចឹង Roger ទី2បាទ Roger ទី2គឺតឡើង keyframe នោះដដែលឃើញណា visible គាត់ហ្នឹងគឺពីមុខនេះគឺគាត់លាក់ណាខាងក្រោយគឺបង្ហាញណាហើយថាទី1ទី2អញ្ចឹងខ្ញុំបិទអានេះមើលអញ្ចឹងខ្ញុំคลิก Roger ទី1និង Roger ទី2អញ្ចឹងខ្ញុំទាញនេះឡើងពូតិចណាដើម្បីយើងមើលឃើញណាមាន2មានថា Roger ទី1ហើយនិង Roger ទី2នេះ front ទី1នេះ front ទី2ឃើញណាបាទគឺមាន2អញ្ចឹងអញ្ចឹងទី1បង្ហាញបាទហើយបន្ទាប់មកបានវា switch មកទី2ណាទី2ដែរអូខេតើបាទតើយើងមើលពីរបៀបធ្វើណាអូខេខ្ញុំ click return ដើម្បីងាយស្រួលក្នុងការមើលណា relation គឺកាលណាខ្ញុំ click មួយណាគឺវាចេញឲ្យតួអង្គតែមួយហ្នឹងទេអញ្ចឹងខ្ញុំលុបខ្ញុំ create ថ្មីបាទអញ្ចឹងខ្ញុំ scene ខ្ញុំយកdowntown ទៅវាយឺតណាខ្ញុំអាចដូរ scene បាទឡើង park អូខេ double clickបាទផាក់របស់គ្រីយើងមើលស៊ីមនេជឺនេះណាយើងជិះឡើងស៊ីនណាស៊ីននេះស្រេចទាំងអស់យើងប្រេកបន្តិចមកណាដើម្បីវាត្រូវអេក្រង់បាទប្រេកបន្តិចមកប៉ុណ្ណឹងណាខ្ញុំធំរាមចោលមិនមិនទៅតាមជើហើយនឹងបែកហើយខ្ញុំទុកប៉ុណ្ណឹងអូខេខ្ញុំស្រេចប្រេកបន្តិចទៀតណាមិនធំបន្តិចអូខេអូខេឥឡូវយើងយកតួអង្គ actor ណា actor យើងយកបាទយើងដូរម្ដងនេះយើងដូរធីតណាធីតធីតគឺគាត់ខ្ញុំចាប់កាលណាខ្ញុំចាប់ដាក់អញ្ចឹងគឺចង្កាវាបង្ហាញការអត់ណាយើងចាប់ទៅយើងកុំដាក់ឲ្យចំប្រូបចេះយើងដាក់ឲ្យចំចឹងណាស្រួលមិនត្រឡប់មកគឺក៏យើងអាចចាប់ទៅក៏បានដែរតាមបាទពិសោគឺខ្ញុំចាប់កុំឲ្យចំចឹងណាដាក់អញ្ចឹងយើងទាញណាទាញបន្តិចមកទាញមកក្រោយណាទាញបន្តិចបាទណាโอเคអញ្ចឹងធីតហ្នឹងគឺយើងមើលទៅសំរុំណាទីសំរុំអញ្ចឹងយើងចង់ឲ្យធីតតាមមកឆ្វេងណាតាមមកឆ្វេងអញ្ចឹងយើងបើក timeline បាទយើងចុច object retract ហើយបាទយើងចុចបើក motion វាហើយបើក transform ណាយើងបើក motion បើក transform បើក visible នៅបើក3ណាដើម្បីយើងមើលទីឡើងតិចហើយខ្ញុំទីឡើងតិចដើម្បីបានឃើញទាំងអស់ណាអូខេអញ្ចឹងធីតក៏ដើរអញ្ចឹងយើងយកអំពី animate ដើរណា animate យើងយកបាទយើងមើលខ្សែឃើញខ្សែអញ្ចឹងយើងយកខ្សែណាដើរខ្សែយើងមូវពាក្យមូវណាអញ្ចឹង elastic for ខ្សែហើយនឹងយើងពាក្យមូវ
អញ្ចឹងយើងយក remove wrong នេះ start wrong បាទ start loop របស់ wrong អូខេយើងចុច double click អូខេអញ្ចឹងទីកដាអញ្ចឹងយើងធ្វើធម្មតាណាយើងផ្ដល់ double click ឲ្យគាត់ទៀតបាទហើយបន្តមកទៀតយើង click នេះ click អា wrong ហ្នឹងអាយើង double click ហើយវា add ហើយណាចឹងនៅចុងនេះយើង click plus នេះណាឃើញសញ្ញា loop ណាយើងចុច loop ហ្នឹងយើងទាញវាណាយើងទាញវែងមកបាទអញ្ចឹងពីច្រើនយើងប្រើជាង100 frameអញ្ចឹងមកដល់ចុងនេះមែនណាអញ្ចឹងខ្ញុំមើលកន្លែងដើរ start ដែលនៅ start កន្លែងនេះគឺគៀសជើងចេញណាគៀសជើងកន្លែងនេះគៀសហើយគៀសជើងនេះយើង double click វាណា double click វិញហ្នឹងមកដើម្បីជានាមថាគាត់ start ដើរតោះមកយើងឲ្យគាត់ដើរណាដើរទៅគឺឲ្យផុតពីក្រង់យើងណាផុតតាមនេះតាមនេះបើក្រង់យើងឃើញសញ្ញាគៀវគៀវហ៎បាទផងប៉ុណ្ណឹងโอเคអញ្ចឹងយើងយកប៉ុណ្ណឹងអឺយើងឲ្យ play ឃើញគាត់ដែរគឺយើងមើលគឺយើងមើលជើងគាត់ណាយើងមើលជើងគាត់គឺខ្ញុំ zoom តិចណាអឺប្រកាសថាយើងអត់ត្រូវចុចនេះណា record កាមេរ៉ា record mode អញ្ចឹងយើងឃើញជើងគាត់គឺដាក់អត់ត្រូវណាយើងដាក់ពេលណាជើងខុសអូខេអញ្ចឹងកន្លែងហ្នឹងគឺកន្លែងហ្នឹងយើងត្រូវការយកគាត់មកទូអង្គមួយទៀតអញ្ចឹងយើងទៅពីខែកកន្លែងហ្នឹងណាចុច duplicate នេះមកនេះ duplicate បាទចុច duplicate មកបាទ duplicate យើង duplicate បានន័យថានេះយើងជិះ sim នេះជើយើងឃើញនេះធីត front ទី1និងធីត front ទី2ណាអញ្ចឹងយើងអត់ចង់ on front ទេយើងចង់បាន size អូខេណាយើងចង់បាន size ទី2នេះបាទអញ្ចឹងយើងចង់បាន size ទី2យើងជិះ content manager យើងចូល actor ណាតោះមកយើងយកធីត size នេះ size ណាអញ្ចឹងយើងឲ្យប្រកាសថាយើងចុច sim manager យើងយកធីតនេះហើយណាទី2ដល់មកយើង content manager យើងចុចធីត size មួយនេះដល់មកចុចសញ្ញាព្រួយណាបើថាយើង select អានេះហើយចុចសញ្ញាព្រួយយើងចុចទៅរឿងយងចាំបន្តិចណាមកគំទៅយើងដើរលឿនគឺ replace មក flat ទេណាមកគំទៅយើង slow គឺវាយើងយូរបន្តិចបាទតែអីទេយើងធ្វើតកតាគឺយើងមកឆាវាគឺយើងបើល្មមអូខេឃើញណាគឺវាមាន2អញ្ចឹងយើងមើលទី1បាទនឹងទី2ណាគឺនៅជាប់គ្នាតែម្ដងបាទអានេះគឺសាយអញ្ចឹងយើងមើលអាទី2នេះបាទទី2នេះគឺយើងត្រូវបើកដូចគ្នាយើងបើក transform motion និង visible 3ហ្នឹងណាយើងបើក3ហ្នឹងទៅដើម្បីយើងមើលនឹងទីងពោះណាបាទប៉ុណ្ណឹងអូខេឡើយ visible នេះអាទី2នេះគឺយើងចង់លាក់កត់ពីមុខនេះមកលេងលាក់យើងអត់ចង់ឲ្យឃើញទេកាលណាយើងមើលពីមុខទៅយើងឃើញវា2ទី1ជារៀងមួយនេះណាអញ្ចឹងមកដល់ចំណុចនេះយើងចុច high ទី1 unhide ណា high unhide ដើម្បីយើងកំណត់ keyframe មួយនេះណាបិទឲ្យបើកអញ្ចឹងឲ្យតែ keyframe ទី1ណា keyframe ទី1គឺយើងបិទវាលាក់វាណាលាក់វាយើងឃើញសញ្ញានេះដាច់ហ្នឹងយើងមិនបើកទៅវាជាប់វិញណាសញ្ញានេះក្នុងក្រុមនេះណាឃើញណាបាទអញ្ចឹងកាលណាខ្ញុំចុចបិទគឺកន្លែងនេះបើកបាទកន្លែងនេះបើកដូចគ្នាតែដោយសារខ្ញុំបិទបើកខ្ញុំកំណត់ keyframe មួយនេះគឺទៅពេលខ្ញុំផ្ដាច់វាណាខ្ញុំបិទកន្លែងនេះគឺវាបិទរហូតមកដល់កន្លែងនេះកន្លែងនេះគឺចាប់ដើមបើកវិញអូខេបិទអានេះគឺបើកបានបើកឲ្យឃើញតួអង្គណាហើយនេះបើកពីតួអង្គអូខេនៅពេលដែលហួរបន្តិចយើងឃើញតួអង្គតែមួយបាទនេះបិទនេះបើកអូខេហើយតួអង្គទី2គឺយើងអត់ទាន់បិទទេណាឥឡូវតួអង្គទី1យើងអត់ទាន់បិទទេយើងបានបិទតួអង្គទី1ខាងមុខណាឥឡូវយើងបិទតួអង្គទី1អង្គទី1ដបងគេណាដបងពីដបងឃើញ1ណាអញ្ចឹងតួអង្គទី1គឺចាប់ដើមមកដល់បាទកន្លែងនេះបាទកន្លែងនេះគឺយើងបិទគាត់បានន័យថាយើងហាយពីចំណុចនេះមកគឺយើងលាក់គាត់ទុកណាលាក់គាត់ទុកយើងចុចផ្នែកនេះមកយើងចុចផ្នែកនេះយើងឃើញសញ្ញានេះគឺកន្លែងហ្នឹងគឺអត់មានខ្សែគេណាអត់មានខ្សែអញ្ចឹងកន្លែង visible កន្លែងហ្នឹងគឺអត់មានខ្សែអញ្ចឹងយើងលាក់គាត់ទុកហាយអូខេអញ្ចឹងយើងចាប់ដើម play នេះគឺដើរតែម្ដងអញ្ចឹងយើងមកដល់កន្លែងនេះបាទទី1បង្ហាញមកដល់កន្លែងនេះគឺលាក់ក៏ຕົកហើយអញ្ចឹងទី2យើងដើរដើរដើរផងអូខេបាទអញ្ចឹងងាយងាយឲ្យស្រួលបាទបែបនេះបាទអញ្ចឹងយើងឃើញក៏ដើរបាទងាកឲ្យដើរបាទអញ្ចឹងសង្ឃឹមបងប្អូនយល់នៅត្រង់ចំណុចនេះណាអញ្ចឹងកន្លែងហ្នឹងគឺបាទយើងអាចកំណត់ keyframe វាទៅ107ណាចុច107ណាព្រោះយើងចង់ render តំណែងណាយើង render តំណែងអញ្ចឹងយើងកំណត់មក render ឲ្យវា
ប៉ុណ្ណឹងហើយយើងអាចលូវាទៅវិញទៅមកវិញទៅមកបានខ្ញុំ stop វាខ្ញុំ zoom out ណាមើលពេញបាទចុច play ផ្សាយទៀតបាទអញ្ចឹងអរគុណបងប្អូនដែលបាទបានមកសិក្សានៅវគ្គទីបាទ14ណា14យើងបាទអញ្ចឹងសូមអរគុណបងប្អូនមកជួយ subscribe ហើយ like ខ្ញុំបាទផងបាទហើយបើសិនជាចំណុចណាខ្វះខាតឬក៏កោះឆ្គងអីសូមខន្តីអភ័យទោសបាទដោយសារទី1យើងត្រូវការរៀនតិចតិចនឹងសិនណាហើយមុននឹងចូលបានយើងច្រើនតិចគឺយើងអាចបកការជារឿងបានហើយរឿងនឹងគឺស្រួលណាបាទកាលណាយើងចេះអាកលឿនយើងតិចតិចគឺយើងធ្វើរឿងស្រួលមែនតើគឺស្រួលបាទយើងចង់ធ្វើជាលក្ខណៈសេរីវិញឲ្យមានហៅថាហៅថាคลิปវាមួយមួយណា storyboard ណា storyboard ហ្នឹងយើងមួយមួយឬក៏យើងបាច់ធ្វើ storyboard ក៏បានដែរយើងអានយកហើយយើងចាំកាត់មួយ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 ដាក់ប្លង់ខ្លួនឯងយកមកសម័យដាក់ប្លង់ក៏បានណាគឺវាលឿនជាង storyboard តែអ្នកខ្លះគេចង់គិតឲ្យបានយូរគេចង់ធ្វើឲ្យលយគឺគេធ្វើ storyboard ណាហើយយើងចង់បានលឿនបាទយើងគិតព្រៀងព្រៀងធ្វើព្រៀងព្រៀងហើយក៏យើងសម័យសម័យយើងដាក់ព្រៀងព្រៀងយកហ្មងបាទវាទៅដូចគ្នាបាទអញ្ចឹងក៏សូមអរគុណបងប្អូនបងទាំងអស់បាទហើយមានចំណងអាចសួរនាំបានហើយបងអូនមួយទៀតបាទបងអូនមួយទៀតដែលចង់មកហ្នឹងណាបងមួយទៀតក៏សួរអំពីការ walking ការដើរថាសួរថាធ្វើម៉េចគឺឲ្យវាដើរបានល្អបងអូនដាច់ហ្នឹងណាបាទដើរធ្វើម៉េចបានល្អគឺទី1 motion របស់គេគឺមានឲ្យណាគឺមានឲ្យទី1ក៏យើងជិះវៀងថាកាយការធ្វើម៉េចកុំឲ្យវាស្លាយគឺវាកណ្ណាស្លាយបានន័យថាអញ្ចឹងបានន័យថា transform ពីចំណុចមួយនេះមកដល់ចំណុចចុងនេះគឺយើងដាក់វាចិត្តពេកថាយើង motion យើងឲ្យ keyframe វាឲ្យវាខ្លីពេកណាហើយខ្លីពេកក៏តែយើងទាញអានេះអាក្នុង screen យើងនេះឲ្យវែងអញ្ចឹងវាធ្វើឲ្យតួអង្គស្លាយក៏ប៉ុន្តែទៅមកវិញណាទៅមកវិញគឺយើងបើសិនជាយើងកំណត់ keyframe នេះឲ្យវែងនេះវែងអញ្ចឹងពីចំណុចនេះមកដល់ចំណុចនេះវែងក៏ប៉ុន្តែយើងអានេះអាខាងក្នុងនេះយើងធ្វើឲ្យខ្លីនេះយើងធ្វើឲ្យមកវែងដល់នេះឧទាហរណ៍ថាពីចំណុចនេះមកចំណុចនេះណាយើងទាញឲ្យវាមកត្រឹមនេះវិញណាឲ្យវាត្រឹមនេះវិញអញ្ចឹងកាដាររបស់គាត់គឺកាន់ smooth ទៀតណាឧទាហរណ៍ថាកាដាឃើញទេគឺកាដាហ្នឹងក៏មាន sliding ដែរមាន slide គឺដើរបានន័យថាចរៀងគាត់ខ្លីអញ្ចឹងគឺកាដាមកគឺល្អលយតែម្ដងណាកណ្ដាលមកលយតែម្ដងមកថាឲ្យតែ keyframe វាមាន keyframe ច្រើនណាកន្លែងនេះ keyframe ច្រើនក៏ប៉ុន្តែគាត់អាកន្លែង slide ក៏ដើរនេះគឺវាខ្លីណាព្រោះថាបើវែងវែងយ៉ាងម៉េចថាយើងទាញអញ្ចឹងយើងទាញគាត់ឆ្ងាយចេះគាត់ណាយើងទាញគាត់អានេះប៉ុណ្ណឹងណាប៉ុន្តែយើងទាញឆ្ងាយតិចទៀតបាទយើងទាញឆ្ងាយអញ្ចឹងណាយើងទាញទៅក៏ដើរទៅគឺឃើញជាល្អដែរដូចល្អគេញ៉ាកន្លែងនេះវាវែងជាងនៃអាខាងក្នុងអាខាង keyframe ហ្នឹងគេញ៉ាអញ្ចឹងវាទៅជាគាត់ដើរហ្នឹងវាល្អលហ៎វាដូចល្អលហ៎គាត់ដើរទៅបានថាជំហាននេះគាត់ត្រូវ stop ហ៎ប៉ុន្តែអត់ stop ទេគឺគ្រាន់ទៅមុខទៀតណាអញ្ចឹងវាល្អអញ្ចឹងគឺសល់ល្អហើយអញ្ចឹងបើចង់បានល្អការដើរឲ្យមានរលាស់ដៃល្អឬក៏អីល្អគឺយើងទាញឲ្យខ្លីចេះណាហើយយើងមើលភាពជាងនេះណាយើងទាញខ្លីចេះយើងចុចដើរខ្លីដែរគេយើងដែរនឹងហើយក៏វាមើលទៅវាសមស្អាតណាស្អាតជាងតែបើក្លេពេកក៏វាអាចដើរជាជាងច្រើនពេកក៏វាអត់សូវល្អណាយើងមើលទៅសមរម្យអូខេសមរម្យយើងទាញតែហើយប្រហែលប៉ុណ្នេះណាបាទពួកវាប្រមាណ1 2 3 4ណា4បាទអញ្ចឹងយើងមើលក្លេប៉ុណ្ណឹងគឺវាល្មមមកយើងណាអញ្ចឹងវាអាចស្លាយតិចតួអញ្ចឹងយើងអាចវាថយណាយើងទាញវាថយតិចណាវាស្លាយពេកជាងយើង zoom in វិញបានយើងដឹងណាគឺទៅគឺដើរគឺយើងកំណត់ឲ្យត្រូវច្បាស់អញ្ចឹងវាឃើញវាដើរជាវាស្អាតអូខេអរគុណបងប្អូនបាទដែលមានចំណាប់អារម្មណ៍ឲ្យ comment សួរបាទអញ្ចឹងនេះចុងម៉ោងគឺខ្ញុំប្រាប់ណាពីការដើរ slide ក៏យ៉ាងមិនទៀតណាហើយបើសិនជាមានចម្ងល់ឬក៏ចង់សួរគឺបាទអាច comment ទុកមកហើយវីដេអូក្រោយៗទៀតខ្ញុំនឹងបកស្រាយជូនណាហើយកន្លែងណាដែលខ្វះខាតឬក៏ចង់បើស្អីអត់ចេះអីណាអាច comment សួរមកបាទដើម្បីបងប្អូនអាចធ្វើតុក្កតាបានបាទសំខាន់គោលបំណងគឺចង់ឲ្យបងប្អូនធ្វើតុក្កតាបានដូចខ្ញុំណាឲ្យចេះ
hay chế thơ animate bạn để dây rồi có cái việc ca ấy chỉ riêng nè làm bay ai giờ nhạc có vô si trong YouTube bạn mà lục lôi lục ấy nâng bán tam thì dạ cả thứ tất cả này bạn chẳng riêng bắt to tiền nó vậy thì tập ram chẳng mà ông mình chọn ngó comment ai comment mất bạn bắt chọn chọn mong nó xong đôi ni chọn mong nó xong chẳng cứ chọn trả lời bạn cứ chọn trả lời nè tại chung của ông bạn để comment chọn ngó hay mùi tiền mà custom chẳng ai bắt cao ai đào còn ai bán nhé nhưng ai tiền bị gif file nào muối còn tái dương thở tái attribute ai kê bạn nên thành những đào liên ai kê được nhầm chọn vô bắt kê mà mở lưu cờ riêng tam chẳng cái này đồng bày bắt cao cho là đào muối thứ mấy tiếng vì nhân thở tại attribute ai kê tôi tới nè youtuber cứ thở tại thôi chẳng attribute ai bắt kê tới đồng bày ơi dương ban vô liên bị nào đấy hay và bị website mình này chẳng đồng bày mà chỉ là thôi tới cửa kho này bà rộp lời bà ok chẳng chẳng ban mà rằng mà miền biển nào kho chống bà xong khăn tay phải tốt hay complete cho subscribe hay like phong mà có hay complete cho cái đăng phong và hành đồng bày nhưng phó tới dừng bạn đăng bà vô nhưng thôi lươn này ra thì mỗi nhầm đăng nhầm chá nhầm ai thôi lươn ấy hay xin chịu kho chào này dạng mày ấy cứ cùng cùng bạc can nè tôi dừng làm bây giờ dừng chặt chọc mày liên với việt nam về chân nhầm sờ thôi hao hay là mỗi cờ mình pe li cũng nọt đài nè bạn chân ở côn bà chuẩn bị bye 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 mà đang bye bye bạn bye bye thằng ốc nhé.